ហ្នឹងអាជុំវានេះដៅដហកដៅដហកមានក្អកមានអីដាក់ស្អាយឥឡូវបានហើអីទីដេកសាហ្នឹងអីទីហ្វើអត់អត់យើងដាក់ឡាងកោមួយមុខទៀតអញ្ចឹងទាំងអស់វាបីមុខហើយព្រមចាក់តែពីរដងមកឃើញធូរឥឡូវទីចំណុចយើងធម្មតាវាដូចផ្លាវិញធម្មតាវាឆ្នាំនេះវាដឹងគុណភាពលឿននិយាយរួមវាដូចឆ្នាំយើងប្រើតាមពេទ្យនៅតាមចុកដូចវាធូរទៅវារឺឡើងវិញអញ្ចឹងអានេះគឺក្រុមហ៊ុន AC Fit ឆ្នាំផ្សាយរបស់គេមែនដាក់ទៅ12ដងឬផ្លាទីចំណៃធម្មតាវិញ